យើងមកព្រះទ្រង់ថ្វាយបង្គំព្រះនិព្វានរស់របស់ទ្រង់យើងក៏ថ្វាយបង្គំព្រះតែទ្រង់មានមកជួយរស់នៅលោកខាងជីវិតផងដែរព្រះអង្គល្អថ្ងៃនេះស្រ័យរងទ្រង់សេចក្ដីរងទ្រង់បុគ្គលរបស់ទ្រង់នោះតែតែឲ្យប្រសើរជីវិតយើងយើងទន់ខ្សោយយើងទន់សារពីព្រះអង្គកូនខ្សោយកូនត្រូវការសេចក្ដីស្រឡាញ់របស់ទ្រង់ត្រូវព្រះអង្គមានទូលថាម៉េចព្រះអង្គជាកម្លាំងយើងព្រះអង្គជាថ្មដែរសូមអញ្ជើញទៅបោះគ្រឿងទីកន្លែងពើប្រែអំណាចព្យាសរបស់ទ្រង់ហាឡូយ៉ាI am me.
ទ្រង់ល្អ ទ្រង់ល្អដល់យើងណាបងប្អូនណា